បាទសប្តាហ៍ថ្មីយើងក៏មានការសប្បាយរីករាយថ្មីជូនដល់ទស្សនិកជនគឺជាបេក្ខជនរបស់យើងគឺសមត្ថភាពរបស់គាត់មានការកើនឡើងដោយការពិសប្តាហ៍មុនអញ្ចឹងការមកលើកទី1លើកទី2ជួងគាត់អាចភ័យមិនមានភាពជឿជាក់បន្ថយសមត្ថភាពប៉ុន្តែពេលសប្តាហ៍កាន់តែច្រើនដល់នៅកម្មវិធីរបស់យើងសមត្ថភាពរបស់គាត់ក៏មានការកើនឡើងចាពួកគាត់ទាំងអស់នេះសង្កេតមើលទៅសុទ្ធតែស្ដាប់ការណែនាំ ពីគណៈកម្មការអញ្ចឹងយកការណែនាំពីគណៈកម្មការហ្នឹងយកទៅផ្លាស់ប្តូរអ្វីដែលមិនសូវល្អទៅល្អទៅល្អទៅយ៉ាងណាមិញក៏សង្ឃឹមថាបងប្អូនទស្សនិកជនសប្តាហ៍នេះគឺមានភាពសប្បាយរីករាយជាមួយនឹងកម្មវិធីរបស់យើងខ្ញុំហើយយើងក៏នឹងយកពេលនេះដើម្បីបង្ហាញជូនវត្តមានរបស់គណៈកម្មការដែលកំពុងតែអង្គុយញញឹមមកកាន់ពិធីកោះហើយគ្រប់គ្រងចិត្តថាហេតុអ្វីក៏ពីអ្នកនឹងនិយាយយូរម្ល៉េះនឹងការដល់ពេលខ្ញុំបាទចាគ
tới cái lại Photoshop chúng luôn mà đong tiết hay bắt đầu mà tiết có cho mà đa xưa cái tiết thật sát ớt mà thật sát mà có hình upload hay nó bây giờ có upload rồi tự đoán hai cứ lại bàn thầm phí bây buồn nè ai chẳng tử phí bây nè nè lại tìm mối krom cửa xa nè tìm phí phụ mà nè tìm bây cửa biết đây cho lắm nó cứ miss photo xin thi chà xu xa đây chà ទោះស្ដីចាបើសិនជានាងខ្ញុំចាអេឌីតរូបប្រព័ន្ធនេះចានាងខ្ញុំសុខចិត្តយកពេលវេលាហ្នឹងទៅធ្វើអីផ្សេងវិញចាគឺ Photoshop មិញគឺជម្រុះស្មារតីប្រឡងពេញចិត្តឬអត់វគ្គ3ចប់មួយវគ្គហើយបើរូបនាងខ្ញុំចេញមកដើម្បីឲ្យគេ like ចាអរគុណតែឥឡូវនេះចាំមើលតិចមេមាត់ចាំម៉ូតបែបគេហៅថាឥឡូវនេះគឺចិត្តម៉ូតម៉ូតរបៀប hot dog 2ជាន់ចាផាត់ម៉ូតបែប space spaceចាហើយណាមួយមុខនាងខ្ញុំស៊ីនឹងមាត់ស្ប៉េះចាទើបពួកនាងខ្ញុំផាត់មុខអញ្ចឹងទៅឃើញស្រស់ស្អាតមែនទេបងស្រីឈ្មោះពិតប្រាកដគឺ Jennifer Lopez ចាតែដល់ពេលនិយាយថាមែនទេបងស្រីពួកខ្ញុំពីរនាក់អស់សំណោចហ្មងមិនអញ្ចឹងបងចាប្រកបតែស្អាតមែនចាព្រោះតែនាងខ្ញុំអត់ចង់ដាក់បបោមាត់ពណ៌ក្រហមចាធ្វើយ៉ាងម៉េចឲ្យសមស្របទៅនឹងបបោមាត់យើងទាំង3នាក់ឲ្យស្រស់សោភាណាបងចាហើយនាងខ្ញុំក៏សូមជម្រាបសួរដល់វត្តមានភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមតាមដានទស្សនាកម្មវិធីពេញចិត្តឬអត់វគ្គ3ចានៅក្នុងថ្ងៃនេះចាគឺនាងខ្ញុំស្រស់ស្អាតសោភាមែនតើចាគឺនាងខ្ញុំសរសើរតែម្នាក់ឯងចាព្រោះថាគ្មានអ្នកណាសរសើរនាងខ្ញុំទេរឿងអីមិនស្អាតបើភ្លើងម៉ាស៊ីនយកប្រម៉ូយកទៅបាញ់តែលឺរូលីនមួយអត់ទេយើងតែប្រកាន់ទៅអីមនុស្សដែលសរសើរខ្លួនឯងដោយសារដូចថាអត់មានអ្នកណាដែលសរសើរគាត់អញ្ចឹងមនុស្សគាត់វាទៅជាចង់ខួរក្បាលចង់អារម្មណ៍មានអារម្មណ៍ឈួតជួនកាលពេលខ្លះនៅម្នាក់ឯងដើរតួអង្គ2ហ្មងវាសាលុនឯងយកឆ្លើយឆ្លើយតែគឺមនុស្សគាត់គឺអត់ចេះនៅស្ងៀមហ្មងដូចមនុស្សមានតសៃប្រសាទក្នុងខ្លួនមិនហ្នឹងខ្ញុំចេះតែឆ្ងល់រលីនមានអារម្មណ៍ហត់ទេអត់ថងបងបើខ្ញុំអត់ធ្វើអញ្ចឹងគឺខ្ញុំទៅជាចង់ឈួតវិញចាដល់ពេលខ្ញុំយកទៅស្កេនមើលតាបាទទៅក្រៅប្រទេសហ្នឹងខ្ញុំយកទៅស្កេនទៅអូស្ត្រាលីហ្នឹងបងណាចាថាតសៃគាត់គឺរួញគ្រប់កន្លែងទាំងអស់ហ្នឹងមិនរួញវិញអញ្ចឹងត្រូវការកត្រាក់គ្រប់កន្លែងរួញហើយជ្រាបទឹកទៀតជ្រាបទឹកឯងត្រូវប៉ះណាចារួញឯងជ្រាបទឹកតោះតើមានស្នាមប្រេះបានជ្រាបទឹកហ្នឹងទៅរួញជ្រាបទឹកជួនឯងប្រេះមួយកន្លែងមួយកន្លែងហ្នឹងនិយាយពីប្រេះវិញប្រេះមួយកន្លែងមួយកន្លែងហ្នឹងអាប្រេះហ្នឹងវាអត់សូវត្រូវទឹកចាចាអត់សូវត្រូវទឹកបាទត្រូវទឹកអត់ប្រេះទេបើនិយាយពីផ្ទះហ្មងបើផ្ទះវិញប្រៀបទៅដូចជាសំណង់ចាស់បុរាណចូលលក្ខណៈសំណង់គេដាក់លក់ឲ្យមានអតិថិជនមកមើលប៉ុន្តែចង់និយាយអភិរិយនៅបាទឥឡូវសុំនិយាយតិចណាបាទបាទពិធីកោពិធីការនីថ្ងៃហ្នឹងធ្វើសក់វៀចអញ្ចឹងចឹងដល់អញ្ចឹងទៅចង់មុខវៀចតាមសក់អត់ទេពេលអ្នកហ្នឹងថ្ងៃហ្នឹងសក់ដូចគ្នាហ្មងស្អាតតែមួយណាម៉ូតថ្មីអត់ទេតែប៉ិតម៉ូតថ្មីសម្រាប់ម៉ូតហ្នឹងពួកខ្ញុំយើងឈៀងចាស់បន្តិចចឹងចូលចិត្តលួចទីរបស់អូនទុយទុយក្មេងក្មេងអាយុ5 6 10វិជ្ជចាអត់ទេដល់ពេលអញ្ចឹងមើលទៅដូចអ្នកណាវាយអីវិជ្ជមកជាងអត់ទេបងសើឲ្យមានវិជ្ជទៅឆ្វេងវិជ្ជទៅស្ដាំបះឡើងលើបះចុះក្រោមបះទៅក្រោយអញ្ចឹងណាចាពេលច្រើនបះឡើងលើបងចាបះចុះក្រោមបះទៅក្រោយអត់ទេបើតបីវិជ្ជឆ្វេងអញ្ចឹងឃើញហ៎ស្ដាំអត់ស្ដាំចាមកខ្ញុំតែដងទៀតបើខ្ញុំទៅខាងណាស្ដាំគាត់ឆ្វេងយើងមកចាចាចាសបាយបងតើនិយាយទៅកាន់ទស្សនិកជនសុំចេញបងចាអូមិញភ្លេចអូជំរាបសួរសូមអភ័យទោសផងឯងកុំប្រកែកប្រកាន់ពួកយើងខ្ញុំចាពួកយើងខ្ញុំបើនិយាយបើមិនមានអ្នកណារំលឹកគឺអាឡៃតាវល់អត់ទេសិតខ្ញុំសុំកាត់មួយណាសុំទោសចាចាអត់អីទេអត់ថ្ងៃមុនទៅបាត់ដបងខ្ញុំចូលសាមានគេសួរសួរទៀតហើយបងប្អូនយើងនៅសាបាត់ដបងមែនរោមឡើងចិត្តទាំងអស់គាត់រោមចិត្តមករោមខែបាត់ដបងរោមច្រើនអត់ទេអាជីវករនៅផ្សារនៅខែបាត់ដបងក៏រោមមកទៅគាត់ចូលចិត្តគាត់ធ្លាប់តែឃើញតាមរយៈកញ្ចក់ទូរទស្សន៍ជាពិសេសគាត់លើកឡើងកម្មវិធីពេញចិត្តរអត់វគ្គ3គាត់ថាអូយសូមសរសើរហើយគាត់ថាសួរសុខទុក្ខទាំងអស់គ្នាពិសេសបងកុំភ្លេចណាសួរសុខទុក្ខបងតោកផងខ្ញុំចូលចិត្តគាត់ណាស់មែនមានបងខ្ញុំអ្នកតោកមែន
គាត់និយាយម៉េចថាសួរទៅបងម៉េគេសួរសុកទុកកតោផងនិយាយយ៉ាហើយចាំមិនគិតពីកបោមិនកំប្រមនិយាយកតោចាំតែនិយាយបងអញ្ចឹងពលឹះពាក្យគេឥឡូវមើលគាត់សួរពីបញ្ហាសុកទុកខ្ញុំស្អីខ្លាំងគាត់សួរយ៉ាតាអូយគាត់ចូលចិត្តមើលកម្មវិធីនឹងណាហើយកម្មវិធីនឹងសប្បាយសប្បាយគេថាផ្ដល់នៅភាពសប្បាយរីជូនដល់ពួកគាត់ទាំងអស់គ្នាគាត់មើលគាត់សប្បាយចិត្តពេលខ្លះទុកព្រួយពិបាកស្មុគស្មាញរឿងរ៉ូស៊ីគាត់មើលទៅគាត់សប្បាយតែបញ្ហាមួយយើងដោះស្រាយជូនលោកអ្នកអត់បានទេបើគាត់ខ្ជិលលុយគេគាត់ដឹងតែច្បាក់គេអញ្ចឹងយើងបានតែយើងទាំងអស់គ្នាបានតែផ្ដល់នៅភាពសប្បាយរីជូនដល់បងប្អូនទាំងអស់ចាអរគុណច្រើនបងប្អូននៅខេត្តបាត់ដំបងដែលបានចូលចិត្តនាងខ្ញុំប៉ុន្តែនាងខ្ញុំដើរគ្រប់ខេត្តដែលនាងខ្ញុំតែងតែទៅកាត់សក់បង្កក់សេរីកូនប្រុសកូនស្រីគ្រប់ខេត្តទាំងអស់ហ្នឹងគាត់តែងតែសរសើរពីកម្មវិធីរបស់យើងមែនប៉ុន្តែចំណុចណាដែលខុសគឺគាត់លើកឡើងមកនិយាយសេចក្ដីឯងពេលខ្លះទៅកុំធ្វើឡៃនេះកុំធ្វើអញ្ចែខ្ញុំកាត់តែមិនធ្វើតាមគេអត់ចាធ្វើតាមចាប៉ុន្តែគាត់ថាមកឲ្យតែដល់កម្មវិធីហ្នឹងកូនបិទទទួលអត់បានសក្តិវាយកូនណាយ៉ាសក្តិវាយកូនទៅពេលខ្លះប្តីពុនគាត់ពងឆ្លោះគ្នានឹងវាយគាត់ពងយំនឹងបាក់ចិត្តរឿងអរអីអត់បានដល់ពេលឃើញកម្មវិធីអូយសប្បាយមែនកម្មវិធីផ្លូវចិត្តអត់សប្បាយខ្លាំងដល់ងាកមើលក្រោយនិយាយទៅបងទៅតាមដានគេដល់ផ្ទះទៀតហ៎ចាទៅតាមដានគេដល់ផ្ទះទៀតអត់ទេពេលដែលបងទៅកាត់សក់ហ្នឹងគឺបងទៅគេងផ្ទះគាត់អូហើយជួងកាគាត់ឃើញគេបងគេយូរពេកគាត់ធ្វើឆ្លោះគ្នាមួយប្តីពុនពេលបងគេដាក់ខ្នើយអត់បងចាពេលបងគេផ្ទះគាត់ដាក់ខ្នើយឯងជួងកាចាគេឡើងចាអត់ទៅបានគេគេយានៀបក៏គេដែរគេមិនចាផ្ទះគេដាក់ខ្នើយរាល់ដងតែថ្ងៃនោះមកតុគេដាក់ខ្នើយពលឹះឈាមដាក់ទៅខ្លាចដាច់សរសៃបើតែលឹះលឹះអូយមិនតែអ្នកបងអញ្ចឹងប៉ុន្តែរលិនគ្នាលឹះជាតិខ្លាញ់ក្នុងសរសៃបេះដូងអាហ្នឹងអាចទៅលឿនជាងអាលឹះឈាមវិញហ៎អូនេះជាការជូនពរគេទៅជាលវិញអីគេលឹះជាតិខ្លាញ់វាប្រឈមមុខនឹងទឹកនោមផ្អែមណាលឹះជាតិខ្លាញ់ទាំសុខភាពណាអាចប្រឈមមុខនឹងជំងឺស្បដៃជើងចាហើយជំងឺធ្លាស់សក់ចាហើយនឹងជំងឺចាស្លៀកអាវមិនចូលចានេះគឺជាជំងឺដែលចាំបាច់ចាចាប៉ុន្តែសុំសរសើរដល់អ្នកនាងគង់សុជាតិណាចាមិនទៅខ្ញុំទៅគេនិយាយដែរទៅខាងណាវិញគេសួរដែរខាងណាវិញគេថាតាមចាប្រព័ន្ធ Facebook ណាគេរូបអ្នកនាងគង់សុជាតិស្អាតស្អាតណាចាហើយខ្ញុំក៏ឆ្លើយតបទៅគាត់វិញថាអ្នកនាងគង់សុជាតិប្រកែថតរូបណាអូយមិនខ្ញុំថតរ៉ូលីនថតតបុយថតរូបហ្មងចាហើយក៏ខ្ញុំសុំថតសេតោដែរខ្ញុំថាថតមកថតក៏ហេមិនទៀតបងហេមិនទៀតចាខ្ញុំថាចេះមិនខ្ញុំថតសុំតសើមែនតែបើខ្ញុំអត់ចូលចិត្តថតរូបទេខ្ញុំនិយាយថតមកខ្ញុំអត់ចូលចិត្តថតរូបទេបងណាអត់ចូលចិត្តថតរូបតែខ្ញុំវិញណាខ្ញុំយកទៅផុសនៅក្នុង Facebook ចាឆែកចាអរគុណចាអរគុណណាគណៈកម្មការរបស់យើងទាំង3សម្ដែងសម្ដាល់បែកគ្នាហាក់បែកដូចជាយូសែនយូដូចពីមួយខែអញ្ចឹងក៏ប៉ុណ្ណានិយាយរួមទៅពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍ខ្ញុំតែបានជួបបងបងជានេះខ្ញុំមានសេចក្តីនឹករលឹកមែនតើហើយអ្វីនេះខ្ញុំនឹកនោះចាគឺនឹកកម្មវិធីរបស់ខ្ញុំផ្ទាល់តែម្ដងបានមាត់នឹងហែកលឹមមកក្របក្បាលលើហើយហើយឥឡូវហ៊ានបើក Facebook មិញនៅចាហ៊ានបើក Facebook មើលវិញនៅនិយាយទៅ Facebook នេះខ្ញុំមកសើចចិត្តលេងមកនេះខ្ញុំចិត្តលេង Instagram ច្រើនជាងហើយអ្វីដែរនេះខ្ញុំពេញចិត្តនេះគឺ Instagram មក like ច្រើនដល់1000 like អីចឹងណាស្វាយចិត្តមែនតើតែប៉ះទៅអ្វីក៏ដោយយើងកុំតូចចិត្តមានខុសត្រូវមានត្រូវមានត្រូវត្រូវមានខុសហើយមនុស្សយើងមិនដែលត្រូវអស់មួយជីវិតទេអត់ទេណាមួយទៀតចាខុសខ្លះហើយធម្មតាពួកយើងបំរើនៅចំណេះអារម្មណ៍ជូនដល់បងប្អូនចំណុចខ្វះខាតឬក៏ត្រង់អចេតនាណាមួយក៏បងប្អូនចាជួយកែតម្រូវក្នុងនៃមួយស្ថាបនាដើម្បីឲ្យយើងទាំងអស់គ្នាមានកម្លាំងធ្វើការងារបន្តជូនដល់បងប្អូនចំណេះអារម្មណ៍សប្បាយសប្បាយនេះបន្តទៀតចាអញ្ចឹងសូមអរគុណបាទអរគុណពីសប្បាយរីករាយក្នុងវគ្គទី1នេះក៏បានបញ្ចប់ផងដែរអញ្ញាសម្រាប់មួយផ្លេសិន